អ <team> ង <Allah> <tattly> <Ö marketplace> <sleep at> ្គរម្ចាស់ឡានរ៉ោរ៉យទាំង4អ្នកដែលមានបញ្ហាជាមួយនឹងអ្នកធ្វើដំណើរតាមផ្លូវត្រូវបានសមាជិកហៅទៅស៊ូនាំនឹងធ្វើការសំតោចំពោះកំហុសឆ្គងដែលបានប្រព្រឹត្តនាពេលកន្លងតើ បងប្អូនជាទីគោរពរាប់អានពលពានជាមួយនឹងអង្គរការាពីនជាមួយនឹងអុកញ៉ានៅក្នុងពេលថ្មីថ្មីនេះដែលមានការធាក់ម៉ូតូរបស់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនៅលើផ្លូវជាមួយគ្នានិងធ្វើដំណើរស្របទៅគ្នារហូតដល់បង្កទៅជាពីសម្ដីតាំងសរសៃកដាក់គ្នាហៅហែងនឹងអញរហូតដល់ផ្ទុសចង់ខ្លាំងទៅជាអំពើហឹង្សាក្រៅពេលដែលមានរឿងនេះកើតឡើងសមាជិកបានហៅក្រុមអង្គរៈខាងលើយកមកដោះក្អែលចេញដែលករណីនេះធ្វើឲ្យ ពលយ៉ាងខ្លាំងនៅក្នុងការប្រើប្រាស់ផ្លូវជាសាធារណៈដែលជាផ្លូវសាធារណៈរបស់រដ្ឋសម្រាប់មនុស្សជាទូទៅនិងប្រជាជនទូទៅអាចប្រើប្រាស់បានប៉ុន្តែបៃជាក្រមអង្គរៈនិងក្រមអុកញ៉ាហាក់បីដូចជាចង់អាងវាងថាផ្លូវនេះគឺជាផ្លូវរបស់ខ្លួនទៅវិញរហូតដល់ថ្នាក់គ្រាន់តែគឺរយជនមររយរបស់មេខ្លួននឹងគឺបានបើកស្ពួរទៅមក នឹងវាយចំពោះម៉ូតូរបស់ពលរដ្ឋហើយក្រុមអង្គរឃើញម៉ូតូរបស់បរិភ័ណ្ឌដែលបើកវ៉ា នឹងបើកបាយរថយន្តរបស់មេខ្លួនក៏ចាប់ផ្ដើមយកដៃនឹងយកជើងធាក់ម៉ូតូរបស់ជលរងគ្រួដែលបើកបាយនោះរហូតបង្កទៅមានទៅជាការជេរបិ ंचा វគ្នាទៅវិញទៅមកដោយប្រើប្រាស់ពាក្យសម្ដីសិតតែហែងអញនៅក្នុងសកម្មភាពមួយនេះរហូតដល់ថ្នាក់ចុងផ្ទុសទៅជាអង្គើហឹងសាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀត នៅក្នុងថ្ងៃទី12ខែកក្កដាឆ្នាំ2023ម្សិលមិញមានការចែកចាយនៅលើបណ្ដាញសង្គម Facebook នៅហេតុការណ៍មួយដែលបានកើតមានឡើងនៅវិងប្រជពរដ្ឋបរោះ4នាក់ដែលជាអង្គរជីតាមការពីថឡានចវាយរបស់នាយរបស់ខ្លួនម៉ាក់រ៉យ ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ PBL1717 ដោយប៉ះដង្កិចនៅពីសំដីគ្នាដោយពីសំដីមិនសមរម្យនិងកាយវិការមិនត្រឹមត្រូវរបស់ក្រុមអង្គរទាំងអស់នោះភ្លាមភ្លាមបន្តពីបានឃើញនៅការចាយច່າຍខ្លឹមសានឹងក៏ដូចជារូបភាពដោយមានការលាយលំជាមួយនឹងការិគុណដែលធ្លាប់ ធ្លាក់មកជាបន្តបន្ទាប់ស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវជាតដល់នៃការកំណត់អត្តសញ្ញាណបរិយាជាអង្គរៈនិងម្ចាស់រថយន្តសេរីទំនើបខាងលើដើម្បីហៅមកសួរនាំនិងអំពីដំណើរដើមរឿងដែលបានកើតមានឡើងជាមួយនឹងពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវដូចគ្នាបន្ទាប់ពីកំណត់អត្តសញ្ញាណបានហើយនោះលោកឧត្តមសេនីយ៍ទោប៊ុនសុសិខា ស្នងការរងទទួលផ្នែកការងារផ្នែកសន្តិសុខនៅក្នុងថ្ងៃទី13ខែកក្កដា2023បានកោះហៅបុរា4នាក់នោះមកធ្វើការសួរនាំនឹងអ្នកទាំង4នាក់រួមមានទាំងទី1មានឈ្មោះមនសជាតអាយុ37ឆ្នាំនិងទី2ឈ្មោះកៅសូវណ្ណរាអាយុ34ឆ្នាំនិងទី3ឈ្មោះស aop ចន្ទធូអាយុ30ឆ្នាំនិងទី4ឈ្មោះអិនសុនណាត អ bon bon ាយុ34ឆ្នាំនៅចំពោះមកសមត្ថកិច្ចនៃស្នងការដ្ឋានកោបបានរិទ្ធិទានីភ្នំពេញបរិយាទាំង4នាក់បានឲ្យដឹងថាកាលពីម្សិលមិញពួកគេទាំង4នាក់បានជីកតាមពីក្រោយដើម្បីការពារចោวាយនីយរបស់ខ្លួនដោយចាញ់ពីបឹងកេងកងឈ្មោះទៅកាន់ផ្លូវ60ម៉ែតលួមមកដល់ចំណុចផ្លូវលោកអត់នៅផ្លូវជាលេខ2ដោយសារតែកចរាចរមានលក្ខណៈ ចុងទៀតនឹងមានម៉ូតូមួយគ្រឿងជីដែលបរំម្នាក់ដោយជីនឹងនៅចិត្តនឹងនៅក្បែរម៉ូតូនឹងរបស់គេហើយក៏ប៉ះឈ្នន់ម៉ូតូគ្នានៅពេលនោះគឺពួកគេនឹងក៏បានលើកដៃរៀខាំងនឹងមិនអោយគាត់ទៅមុខបន្ត នៅពេលនោះហើយដែលធ្វើឲ្យមានការចោទប្រកាន់ពីសង្ស័យគ្នាទៅវិញទៅមកនឹងមានកាយវិការមិនសមរម្យក្រុមអង្គរៈមកចាំរថយន្តម៉ារ៉ោរ៉យខាងលើបានទទួលស្គាល់រកគំហកខុសឆ្គងរបស់ពូកែដែលបានប្រព្រឹត្តដែលបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍សាធារណជនតាមដងផ្លូវនិងប្រជាពលរដ្ឋដែលបានធ្វើដំណើរនឹងហេតុការណ៍ដោយផ្ទាល់តាមរយៈបណ្ដាញសង្គមព្រមទាំងសូមឲ្យពលរដ្ឋ មានការយោគយល់អតិសញ្ញាណដល់ពួកគេដោយសញ្ញាថានឹងខិតខំប្រឹងប្រែងកែខ្លួននឹងឲ្យពរពរដែរមិនឲ្យមានរឿងរ៉ាវបែបនេះកើតឡើងតទៅទៀតហើយយ៉ាងណាមិញសម្រាប់អត្តសញ្ញាណរបស់ម្ចាស់រថយន្តសេរីទំនើបខាងលើគឺមិនត្រូវបានគេទម្លាយឲ្យដឹងនោះទេប៉ុន្តែ ឆ្លងកាត់រឿងរ៉ាវជាច្រើនដែលបានកើតមានឡើងម្សិលមិញនេះគេสังឃឹមថាមកចាស់រថយន្តມັນធ្វើការណែនាំកូនចៅរបស់ខ្លួនជឿវៀងកាត់បែបនេះມັນម្ដងទៀតដោយឡែកសម្រាប់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវក៏ត្រូវតែមានការអត់ជាស្រ័យខ្ពួរផងដែរឲ្យគ្នាទៅវិញទៅមកដើម្បីក៏ឲ្យមានការឆ្លោះប្រកែកឬក៏ឈានទៅដល់ករណីគ្រោះថ្នាក់ចរាចរណ៍ជាដាមដូចជាពលរមីនីមានពំណឹង ណាមួយទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូម subscribe